សស្រីបងប្អូនអរគ្នាបាទនៅខាងរដ្ឋខ្ញុំនឹងចាប់ផ្ដើមធ្លាក់ត្រជាក់ដល់ហើយប៉ុន្មានថ្ងៃហ្នឹងបាទឥឡូវភរិយារបស់ខ្ញុំហ្នឹងគាត់ចាប់ផ្ដើមមកចេញប្រមូលផលទុកបងប្អូនបាទអញ្ចឹងម្ទេសហ្នឹងបងប្អូនមើលពណ៌ឡើងក្រហមហ្មងមែនទេអូនក្រហមឥឡូវចូលដល់ត្រជាក់ឲ្យប្រមូលផលទុកក្រហមឡើងនេះប្រោយបងប្អូនឲ្យច្រើនមែនតើឥឡូវបាទអឺខ្ញុំមើលទៅវាដូចនៅចេញផ្កាទៀតណាតែមើលទៅដូចមិននេះទេបងប្អូនអើយបាទមកពីរឿងត្រជាក់អត់ទេប្រហែលជានៅលាស់ទៀតបាទអញ្ចឹងម្ទេសហ្នឹងគឺថានៅខាងរដ្ឋខ្ញុំហ្នឹងក៏ថ្លៃគួរសមដែរតម្លៃឯងបងប្អូនម្ទេសនេះខ្ញុំអត់ដឹងឈ្មោះអីទេនេះម្ទេសហ្នឹងបងប្អូនណាដឹងតែខ្ញុំចូលចិត្តកតលបងប្អូនបាទបងប្អូនមើលរូបរាងវិញកតលតែបងប្អូនបាទខ្ញុំចូលចិត្តវាដូចវាស្រួយនេះដូចអើបាក់ប្រាប់ដែរឈ្ងុយឈ្ងុយឆ្ងាញ់ណាស់ឈ្ងុយក្លិនប្រទេសក្លៀនអញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងនៅខាងរដ្ឋខ្ញុំហ្នឹងគឺថាចាប់ផ្ដើមរឿងត្រជាក់អាយបាទអាកាសធាតុអីហ្នឹងវាប្រែប្រួលលឿនណាស់បងប្អូនបាទអញ្ចឹងតើតានាំគ្នាឆ្លៀតដូចថាយើងនាំគ្នាបេះអីទុកអីអញ្ចឹងណាបងប្អូនបាទជួនកាលទៅបងប្អូនខ្លះគាត់ចេះតាខសួរនាំអីអញ្ចឹងតារវល់អត់មកជុំគ្នាញ៉ាំអីអូនិយាយចឹងអូនចាំអត់មួយថ្ងៃមុនយើងទៅផ្ទះបងមួយនោះហ៎ជួបវិញមួយគាត់ទៅមកពីស្រុកខ្មែរហ៎ទៅមកពីស្រុកខ្មែរគាត់និយាយលេងជាមួយអីចឹងទៅយ៉ាអត់អីទេគាត់ពួកគាត់មកពីស្រុកខ្មែរចឹងដូចយើងជួបជុំខ្មែរចឹងហ៎យើងបានខ្មែរចឹងយើងសប្បាយចឹងណាប៉ុន្តែគ្រាន់តែថាខ្ញុំឆ្ងល់ត្រង់ថាខ្ញុំមកពីស្រុកខ្មែរដែរហើយខ្ញុំមករស់នៅស្រុកនេះពេលដែលខ្ញុំជួបគេម្ដងបងប្អូនខ្ញុំនិយាយមែនខ្ញុំមិនដែរហ៊ានសួរនាំរឿងប្រាក់ខែគេបើរឿងការងារគេខ្ញុំសួរថាគាត់ធ្វើការងារអីឬអីចឹងប៉ុន្តែបើរឿងប្រាក់ខែមិនហ៊ានសួរគេគាត់មិនដំបងគាត់សួរការងារដែរតាយ៉ាគាត់សួរពីរឿងពួកខ្ញុំធ្វើការងារអីយ៉ាធ្វើការងារអីពួកខ្ញុំប្រាប់ថាខ្ញុំធ្វើខាងអីខាងអេឡិចត្រូនិកអីចឹងទៅគាត់អត់ពីសួរអញ្ចឹងហើយក៏សួរពួកខ្ញុំធ្វើការប្រាក់ខែមួយខែមែនដល់ពេលហើយធម្មតាបងប្អូនពេលដែលគេសួរប្រាក់ខែយើងយើងអត់ចង់ហ៊ានប្រាប់គេទី1បងប្អូនបើសិនយើងប្រាប់ប្រាក់ខែយើងឧទាហរណ៍ថាឥឡូវប្រាក់ខែយើងរៀងច្រើនពេលយើងប្រាប់គេថាយើងអួតបាទពេលយើងប្រាប់ថាប្រាក់ខែយើងតិចអីមកដល់ស្រុកគេយូរហើយធ្វើការបានប៉ុណ្ណឹងភាគច្រើនយើងអត់ដឹងថាចិត្តមនុស្សទូទៅគិតអីមកលើយើងទេបាទត្រង់ចំណុចហ្នឹងយើងចាប់ដែរបងប្អូនបាទមកពីនៅស្រុកគេភាគច្រើនណាដូចខ្ញុំអញ្ចឹងទៅណាមកណាអញ្ចឹងពួកជួបគ្នាគឺថានិយាយសួរសុខទុក្ខធម្មតាមិនទៅដែរនិយាយសួរនាំរឿងថាធ្វើការប្រាក់ខែបានមួយម៉ោងប៉ុន្មានឬប្រាក់ខែប៉ុន្មានអីប៉ុន្មានទេបាទជាពិសេសខ្ញុំដឹងថាបើសិនជាខាងអាកាំងវិញគឺគេប្រកាន់រឿងហ្នឹងហ្មងរឿងសួរនាំគេពីរឿងធ្វើការបានមួយម៉ោងប៉ុន្មានប្រាក់ខែប៉ុន្មានហ្នឹងគេអត់ចូលចិត្តយើងទេធម្មតាបើយើងសួរគេពីបញ្ហាលុយកាក់ពីបញ្ហាដូចតាក់ទងនឹងលុយប្រាក់ខែគេអញ្ចឹងដូចយើងដឹងពីស្ថានភាពនៅក្នុងគ្រួសារគេអញ្ចឹងបាទជនជាតិអាកាំងគាត់មានប្រពៃណីមួយរបស់គាត់ហ្នឹងគាត់ប្រហែលជាគាត់ប្រកាន់ហើយនិយាយរួមទៅគឺពួកគាត់អត់ដែរនិយាយរឿងហ្នឹងដល់សោះហ្មងបងប្អូនបាទបើថាជួបសួរសុខទុក្ខធម្មតាសុខសប្បាយទេឬមួយអីចឹងអាហ្នឹងគឺធម្មតាចឹងបងប្អូនបាទតែគាត់ថាពេលមីងគាត់សួរហ្នឹងពួកខ្ញុំក៏អត់ប្រកាន់ដែរតែគាត់ថាខ្ញុំអត់ចង់ប្រាប់ពីចំណូលដូចយើងរកបានប៉ុន្មានទៅប្រាប់អ្នកដតីចឹងណាមែនថាខ្លាចគេសុំឬក៏ខ្លាចគេអីធម្មតានៅក្នុងគ្រួសារមួយអារឿងលុយកាក់ហ្នឹងវាសំខាន់ណាស់អញ្ចឹងយើងមិនដឹងថាអ្នកណាជាអ្នកណាអញ្ចឹងយើងអ្វីដែលសំខាន់យើងអាចមិននិយាយបានយើងសុំមិននិយាយទៅហើយសូមបងប្អូនមកចំនួនដូចបងប្អូនអ្នកនៅស្រុកខ្មែរហ្នឹងក៏អញ្ចឹងដែរមកចំនួននេះណាខ្ញុំមិននិយាយទាំងអស់ទេពួកឯង
ញុំធ្លាប់កាលពេលញុំទៅលេងស្រុកខ្មែរក៏មានពេលញុំជួបអីឯងដែរដូចមីងមីងត្រូវមិត្តភក្តិម៉ាក់ញុំឬក៏សាច់ញាតិឆ្ងាយអីចឹងឲ្យតើទៅជួបទៀតក៏តែសួរអូនៅស្រុកគេធ្វើការបានម៉ោងប៉ុន្មានធ្វើការបានប្រាក់ខែប៉ុន្មានដល់ពេលសួរទៅខ្ញុំប្រាប់ថាខ្ញុំធ្វើនៅនោះខ្ញុំប្រាក់ខែមកសំរុំអីចឹងណាមកល្មមបងនេះបងនោះអីចឹងព្រោះខ្ញុំអត់ចង់ប្រាប់ចំនួនតម្លៃយើងធ្វើការចឹងណាព្រោះអីធម្មតាបើយើងប្រាប់ដូចខ្ញុំនិយាយពីដើមអញ្ចឹងបើយើងប្រាប់ថាយើងធ្វើការបានថ្លៃគេថាយើងអួតពេលយើងធ្វើការបានតិចគេមើងងាយយើងអញ្ចឹងអញ្ចឹងខ្ញុំសុខចិត្តមិននិយាយល្អជាងព្រោះអីធម្មតាប្រាក់ខែនៅស្រុកអាមេរិកដូចប្រាក់ដូចអ្នកខ្លះគាត់ស៊ីប្រាក់ខែអ្នកខ្លះគាត់ស៊ីម៉ោងអញ្ចឹងវាខុសខុសគ្នាអញ្ចឹងយើងចង់និយាយទៅវាល្អជាងណាការងារក៏វាខុសគ្នាបាទហើយទៅតាមរត់ទៅតាម state ដូចខ្ញុំធ្លាប់និយាយពីមុនអញ្ចឹងណាបងប្អូនបាទមិនថាឲ្យតែនៅស្រុកគេគឺថាប្រាក់ខែសិតតែច្រើនហើយថ្លៃហើយក៏មិនមែនសិតតែថោកឬមួយក៏អន់ទេបងប្អូនបាទគឺមិនមែនបែបហ្នឹងទេបាទហើយធម្មតាអញ្ចឹងទៅពេលយើងគាត់សួរគាត់អត់យើងអត់ប្រាប់គាត់សួរគាត់យើងអត់ប្រាប់អីអញ្ចឹងទៅគាត់ខឹងជំនការទៅពួកគាត់នឹងអាចគិតមួយដូចថាអឺគ្រាន់តែសួរប៉ុណ្ណឹងចាំបាច់លាក់ចាំបាច់អីដែរគ្រាន់តែប្រាប់ទៅមានណាគេសុំឬអីអញ្ចឹងបាទពួកខ្ញុំមិនមែនគិតអញ្ចឹងទេបងប្អូនបាទខ្ញុំមកភ្នាក់ងាររបស់ខ្ញុំគឺមិនមែនគិតចឹងទេគ្រាន់ថាมันអាចដូចនិយាយប្រាប់គាត់តាមត្រង់ឬមួយក៏ថាដូចថាចំនួនយើងពិតប្រកបចឹងហ្មងបងប្អូនបាទបាទអញ្ចឹងត្រង់ចំណុចហ្នឹងខ្ញុំសូមដូចថាបងប្អូនខ្មែរយើងមកចំនួនណាបាទដែលគាត់អត់សូវដឹងដូចថាជីវិតនៅក្នុងស្រុកគេយើងកុំទៅសួរនាំប្រាក់ខែគេអីបាទអឺពីព្រោះនៅប្រទេសគេនេះគេកម្រណាដែលថាជួបគ្នាឲ្យសួរនាំប្រាក់ខែគេអញ្ចឹងណាដូចថាជនជាតិអាកៀងខ្លះគាត់អាចនឹងគិតថាពួកយើងនឹងខ្វះជីវធម៌ឬមួយអីអញ្ចឹងណាបងប្អូនបាទចង់ដឹងគេធ្វើបានប៉ុន្មានអីប៉ុន្មានអញ្ចឹងណាអញ្ចឹងបើយល់ល្អសូមបងប្អូនកុំសួរគេអីបាទយើងគ្រាន់តែជួបសួរនាំសុខទុក្ខគេធម្មតាទៅវាល្អជាងបងប្អូនបាទត្រូវទេអូនត្រូវប៉ុន្តែគាត់ថាគាត់មកពីស្រុកគេអញ្ចឹងមកសំទោសគាត់មកពីស្រុកខ្មែរអញ្ចឹងទៅក៏អត់សូវដឹងណាគាត់ថាអានេះខ្ញុំគ្រាន់តែចង់ឲ្យយោបល់ប្រាប់ទៅថាដូចពេលខ្លះទៅអារឿងលុយកាក់លុយអីអញ្ចឹងបើគេមិនចង់ប្រាប់យើងកុំមានចិត្តខឹងណាមានចិត្តខឹងបាទថាគ្រាន់តែគេសួរនាំប្រកាន់ច្រើនម៉េចគ្រាន់តែរឿងលុយកាក់ហ្នឹងអីអញ្ចឹងណាពួកឯងខ្ញុំលើពាក្យខ្លះខ្លះដែរដូចពេលខ្លះចឹងទៅគេនិយាយពីក្រោយខ្នងយើងថាគ្រាន់តែសួរប៉ុណ្ណឹងមិនខ្លាចគេដឹងខ្លាចគេសុំមិនខ្លាចគេមិនពេលខ្លះខ្ញុំអត់ចង់លើពាក្យអញ្ចឹងគ្រាន់តែថាមនុស្សយើងវាមានភាពដូចថាផ្ទាល់ខ្លួនណាចឹងទៅរឿងលុយកាក់ឬអីចឹងហ្នឹងជារឿងគេហៅថារឿងផ្ទាល់ខ្លួនអញ្ចឹងគេអាចយកទៅនិយាយប្រាប់យើងបានក្រុមគ្រួសារនៅពេលអញ្ចឹងទៅគេអាចនឹងដឹងស្ថានភាពពិតពីព្រោះជីវិតនៅស្រុកគេនេះបងប្អូនដឹងស្រាប់ហើយម្នាក់យើងដូចថាយើងបង់ថ្លៃផ្ទះថ្លៃឡានថ្លៃអីចឹងទៅគេសរុបទៅគេអាចដឹងថាមួយខែហ្នឹងយើងសល់ឬមិនសល់ហើយជីវភាពរបស់យើងហ្នឹងវាយ៉ាងម៉េចអីយ៉ាងម៉េចចឹងហ្នឹងហើយមួយទៀតទៅពេលយើងប្រាប់ថាយើងធ្វើការបានថោកគាត់ថាអូមកកូនគាត់វិញធ្វើការបានថ្លៃណាហ្នឹងគាត់ចឹងបានអ្នកខ្លះទៅគាត់ចូលចិត្តសួរនាំហើយកំភែអ្នកខ្លះទៅគាត់សួរនាំទៅបែបពេលជ្រាយឬមួយក៏យ៉ាងមិនដឹងណាបងប្អូនបាទបឋមកូនគាត់ធ្វើការបានថ្លៃ1ម៉ោងសិត30 1ម៉ោងសិត40អើយនៅស្រុកនេះ1ម៉ោង40ក្រោយ30ក្រោយក៏ជានេះដែរឲ្យតែយើងប្រឹងធ្វើការ
ចដូចបងនិយាយអញ្ចឹងអូន1ម៉ោង3 1ម៉ោង4ទៅតាមរត់ទៅតាមអីអញ្ចឹងបងប្អូនខ្លះដូចថានៅកលីបងប្អូនដឹងស្រាប់ហើយផ្ទះលេងសិតតាមហ្មងកន្លះលានមួយលានឡើងឬមួយអីហ៎ដល់ទៅពេលយើងធ្វើការបានតិចយើងបង់អីកើតត្រូវឯងបងប្អូនបាទអញ្ចឹងដូចខ្ញុំនិយាយក្នុងវីដេអូជាច្រើនអញ្ចឹងវាយើងទៅតាមរត់រត់ខ្លះបានច្រើនមែនតែអ្នកឯងបង់ក៏ច្រើនទៅវិញតាមនឹងបាទរត់ខ្លះគាត់ធ្វើបានតិចមែនតែការចំណាយរបស់គាត់បង់ថ្លៃផ្ទះបង់អីក៏វាតិចទៅតាមនឹងអញ្ចឹងគឺយើងមិនអាចកំភែគ្នាបានទេបងប្អូនបាទកុំដូចថាងកូនអញនៅអាមេរិកដែរធ្វើបានថ្លៃហើយវាធ្វើបានថោកមែនឬមួយអីចឹងបាទអត់ទេបាទមែនបែបហ្នឹងឯងមិញថាមកបេះតាមប្រទេសអីហានឥឡូវមកបេះទាំងប៉មទៀតបេះទាំងប៉មយប់មិញឃ្លានមកជូហើយយប់ហើយខ្ជិលចាញ់មកបេះមែនទេបងប្អូនភរិយារបស់ខ្ញុំគាត់ប្រហែលថ្ងៃនេះគាត់ថាមេឃតិចបងខូចអស់ហើយអញ្ចឹងគាត់ទឿននឹងថាមកបេះទុកខូចទេដល់ប៉មនេះអាចទឹកដល់ដើមខែដល់គាត់ថាឆ្នាំនេះអត់ទៅបានផ្លែញ៉ាំផងហើយខូចទៀតចាប់បារោយបាទឆ្នាំនេះផ្លែតិចហ៎បងប្អូនបាទអញ្ចឹងភរិយារបស់ខ្ញុំគាត់អត់ឆ្នាំមុនផ្លែបានចៃគេឆ្នាំនេះញ៉ាំតែខ្លួនឯងមិនគ្រប់ផងបាទនេះគេហៅក្តិបប៉មនៅខាងរត់ខ្ញុំបងប្អូនមកទូចផ្លែទូចទូចទេអានេះផ្លែប្រហែលប៉ុនឈើរីអីចឹងណាបងប្អូនបាទរសជាតិហ្នឹងគឺថាជូរអីចឹងទៅផ្អែមជូរផ្អែមអីចឹងទៅបាទ6អំបិលម្ទេសយើងអីចឹងទៅណាអូយបងប្អូនអើយស្រែកគួរខ្ញុំខូចអស់លេងណាបងប្អូនបាទគឺខូចអស់ហើយមេឃត្រជាក់ពេកបងប្អូនមើលឡើងស្លោកស្លោកអស់ហើយឡើងធំធំអស់ហើយហ្នឹងបាទញ៉ាំអីកើតទៀតអូននៅតាមានតងខុយអស់ហ្នឹងនេះបដូរពណ៌អស់ហើយហ្នឹងបងប្អូនឃើញអីគ្រាន់តែថាតិចអឺតាប្រហែលថ្ងៃនេះជាប់គ្នាមេឃធ្លាក់តិចខ្លាំងណាបងប្អូនប្រហែលថ្ងៃជាប់គ្នាអីប្រហែលថ្ងៃហ្នឹងយកភ្លុចស្រោចទឹកដែរហ្នឹងណាបាទប្រហែលថ្ងៃហ្នឹងចេះតែរវល់ទៅជាភ្លេចចេញមកក្រៅនេះផ្លែនៅខាងក្រោមនេះខ្លះដែរនេះមានរឿងខៀវខៀវនេះបងប្អូនបាទណែនៅខាងណែវាតោងទៅដើមដើមប៉មអើវាឡើងទៅដើមប៉មបាត់ហើយនៅផ្លែច្រើនតាណែចេញធួយធួយទៀតបាទអញ្ចឹងវីដេអូនេះអត់មានអីទេបងប្អូនមកគ្រាន់តែថាមកចង់ថតបង្ហាញបងប្អូនបេះតំណាំហើយនឹងនិយាយរឿងនឹងទីទួចអីចឹងណាបងប្អូនណាទៅដូចបងប្អូនមួយចំនួនចឹងណាបងប្អូនដែលគាត់អត់តែដឹងថានៅស្រុកក្រៅចឹងបើអាចបានកំសួររឿងប្រាក់ខែគេអីបាទពួកគាត់ជីវធម៌មួយដែរពួកគាត់តែមកអញ្ចឹងជួនកាលគាត់អត់សូវដឹងសុខទុក្ខឯនឹងការរស់នៅទីនេះអញ្ចឹងក៏វាយើងនិយាយប្រាប់គាត់អញ្ចឹងក៏វាល្អដែរបងប្អូនបាទបើគាត់បានដឹងឃើញវីដេអូហ្នឹងក៏ល្អសម្រាប់គាត់ដែរបាទកុំប្រកែកប្រកាន់ហើយកុំខឹងហើយពួកខ្ញុំដែរតែចេញវីដេអូអញ្ចឹងតាមពិតគឺល្អមួយយ៉ាងដែរទៅអូនតាមពិតខ្ញុំនិយាយនេះមិនមែនពួកខ្ញុំខឹងគាត់ទេតែពួកខ្ញុំផ្លាច់គាត់ខឹងយើងវិញតែសារពេលហ្នឹងគាត់សួរហើយយើងអត់ប្រាប់បាទអូខេបាទអញ្ចឹងអរគុណដល់បងប្អូនអរគុណដែលបានទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់បាទអញ្ចឹងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ